ាក់ដោះប្រសពជុំគ្នាដែរឥឡូវយើងអត់បានទេបានគួនទេណាចឹងណាតែញ៉ែយល់អត់បានទេបានគួនទេហើយសាតាមាននោះហ្នឹងទីមកហុយគុំទីមកហុយគុំអូទីតាឯទីណាណាចឹងថាទីណាបងប៉ាដែរញ៉ែអើទីណាគុំដងអីផ្សេងអីទីណានោះមើលគ្រូបោះដាក់នឹងបោះបាទចឹងតែឡើងពេលចឹងទៅប្រជុំគ្នាទីទាំង10ហ្នឹងណាឡើងមានមនុស្សម្នាក់ណាមកសុំទៀនយើងហើយឥឡូវយើងគិតថាម៉េចណាអឹងធ្វើម៉េចទេណាពាក្យសាគ្នាពាក្យសាគ្នាឲ្យអោចាស់យើងបញ្ជូលគ្នាអោចាស់ហ្នឹងតាមកម្មរបស់អ្នកនឹងទេបើអ្នកនឹងទទួលទៀនហ្នឹងក៏បានបើអត់អត់ទៅអញ្ចឹងឲ្យ3ថ្ងៃញោមឲ្យ3ថ្ងៃណាញោមណាអញ្ចឹងឲ្យថ្ងៃទី1ហ្នឹងមាននុកហ្នឹងដើរកាត់ផ្លូវខ្ញុំក៏ស្ដាប់ញោមណារឿងហ្នឹងណាញោមមកស្ដាប់ញោមអើបើដាក់ពេកធ្វើទៀនប្រាស់ទៅក៏កំអាញ់ទីណាហើយមកពេលទី1ណាញោមទេវតាហ្នឹងក៏ឲ្យតាមផ្លូវហ្នឹងអើខំឲ្យទៅថ្ងៃនេះណាមិនខ្ជិលខ្ជិលណាស្លូតឆ្ងាយពេកនាំទៀតនាំក៏ហែទៅតាមទឹកកំមវិចិត្រវិញត្រកសម្បត្តិនឹងខ្មាស់ឃើញហើយទៅដល់នោះហប់ទៀតពីមកអុចធុំទៀតបាទនឹងធ្វើមកទេទីមតាឲ្យអស់ហើយមិនចូលអាចឹងបញ្ជុំគ្នាទៅឲ្យកន្លែងហ្នឹងណានៅមាត់ទឹកហ្នឹងទៅចុះមកវិឃើញអើយថ្ងៃណាវាហត់ពេកក្តៅរងាវពេកចឹងអឺទៅចាំស្គយណាយូរចូលទៅទីពលឿនទៀតកំងនោះអើអរតែអញ្ចឹងទេវតាអើលើកទីពីគិតស្មៃអាឡោកដាក់ខ្ញុំកម្មទៅដើរផ្ទះរមរបើមិនធ្វើឃើញទេនឹងធ្វើមកទេអើយអត់ដល់ថ្ងៃឡើងជឿដើរហើយណាទេវតាអត់ជួយចោះបាទគេញោមថាតែទាំងអស់អានេះបញ្ជាក់ណាញោមបញ្ជាក់ត្រង់ថាអនុគឺមនុស្សកណ្ដាលនៅទៀនអញ្ចឹងបានព្រះអង្គសម្ដែងហើយយើងការធ្លាប់ជាមនុស្សបច្ចុប្បន្ននេះគឺលៀបដ៏អស្ចារ្យណាស់ញោមលៀបដ៏អស្ចារ្យណាស់ណាលៀបដ៏អស្ចារ្យណាស់ទោះតែយើងក្រសម្បត្តិទោះតែយើងយ៉ាងណាយ៉ាងណាក៏ដោយសួរញោមមើលឲ្យសួរព្រះអង្គថាចង់ស្លាប់ទេញោមចង់ស្លាប់ទេពេលអត់ទេណាញោមចង់តែរួចគ្រប់គ្រប់គ្នាណាហើយចង់រួចគ្រប់គ្នាយើងគួរចែកអំឡែកទៅទៀតណាដើម្បីនឹងឲ្យជីវិតរបស់យើងមិនអូចមានទុកនឹងអញ្ចឹងណាញោមអញ្ចឹងយ៉ាងណាមិនដូចជាក្នុងថ្ងៃបច្ចុប្បន្ននេះអញ្ចឹងញោមខំធ្វើបន់ញោមខំធ្វើទៀនចង់ទៅមិនអត់ប្រយោជន៍ទេណាតេកេណាទៀនរបស់ញាតញោមធ្វើនេះណាទី1គឺយើងបានខ្លួនឯងដែលព្រះអង្គសម្ដែងហើយថាបកគាត់ឲ្យជាអ្នកឲ្យទៀនរមែងបានអានិសង5ណាញាតញោមទី1ទៀនរបស់យើងឲ្យយើងបានធ្វើហើយទួតញាតញោមទៅចាប់កំណើតកើតជាអវ័យក៏ដោយក៏អត់ពិបាកទេស្រួលណាស់ណាបានណាស់សប្បាយណាស់ណាសំបីតែយើងទៅចាប់កំណើតជាសត្វអេងសេងសេងនឹងក៏ពរពោដោយត្រួតសម្បត្តិនឹងដែរតែយើងធ្វើអីគឺបាននឹងក៏ប៉ុន្តែវាតាមលក្ខណៈលក្ខណៈយ៉ាងម៉េចលក្ខណៈដូចជាយើងបានទៅចាប់កំណើតកាលជាសត្វសេងយើងលក្ខណៈមួយទៅចាប់កំណើតជាសត្វអេងសេងសេងនោះអត់មានខ្វះចំណៃទេតែញោមបច្ចុប្បន្នយើងមើលមិនថាសត្វកណោះមិនថាសត្វមន់មិនថាសត្វទៀងចង់សត្វណាដែលពូដោយទ្រោះនឹងគេដាក់ទ្រង់ឲ្យឯងចឹងទៅមែនទេញោមហើយបើសត្វណាខ្វះចំណីខ្វះទៀងនឹងខ្លួនឯងហ្នឹងខំមួយថ្ងៃមួយថ្ងៃដើរកាយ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 ពុកពីបាញ់ផូលទៅទៀងអើជួនកាលមកកាយកាយបានគប់បានអាមកគេគប់បានទៅទៀងប្រអត់ទេតអត់ចំណីដែរហេវណាស់ញោមទីមកអាណាញោមមិនថាមនុស្សទេសូម្បីតែសត្វអញ្ចឹងដែរចាំបានយើងបានធ្វើបន់ធ្វើទៀនទៅដើម្បីឲ្យរួចផុតអំពីនៅសេចក្តីទុកណាតែយើងបច្ចុប្បន្ននៅអញ្ចឹងរួចដោយសារកម្មទៅញោមណាស់នឹងហើយណាធ្វើម៉េចអំពីបុណ្យកុសលរបស់យើងពីអតីតជាតិហើយសូមចំណើនពរដល់ញោមញោមផងដែរ
nè cái này dương ọt đọt sử mặt đây dương không mặt bênh đâu nhô nè con mặt con yên con grab khai ấy con đã ọt bật chạy bằng ọt tiết cho bật đau nhô nâng dương bằng nắng đến là bê ngay grab chọc tiết đằng thường ấy.